គ្នាយើងជាមួយខ្ញុំ chat deal enemy នេះខ្ញុំដាក់ថាដៃវ៉ាកាកាហើយ chat ទៅចំឈ្មោះប្រពន្ធហ្នឹងអត់ reply ទៀតដល់ពេលអញ្ចឹងហើយចាំកាទៀតដាក់ទៅទៅដាក់ដៃវ៉ាកាកាទៀតទៅហើយប្រពន្ធនេះហើយណាអញ្ជើញគ្រូធំប្រពន្ធនេះហើយអត់ទាន់ឃើញដៃវ៉ា reply ទេឥឡូវយើងដាក់ទៅស្រួលបួទៅដាក់ hello ដៃវ៉ាអញ្ចឹងទៅណាជាមួយគាត់ reply អត់ហើយវិធីសាស្ត្ររបស់យើងនេះរៀងជោគជ័យដែរគាត់ chat ទៅភ្លាមហ្នឹងគឺដាក់មកថា yes ហើយខ្ញុំនេះសប្បាយចិត្តដល់កហើយចាំកាទៀត chat ទៅគាត់ទៅដាក់ថាកាក់ម៉ែ ម៉ែម៉ែខានលេងហ្គេមយូរថ្ងៃនេះមកលេងហ្គេមជួបមិត្តរួមអាជីពបដ ாய் អ្នកធ្វើវីដេអូមួយគ្នាណាស្គាល់គ្នាណាប្រូដៃវ៉ានេះយើងប្រហែលជាស្គាល់គាត់ដែរបាទតារាសិស្សស្រុកខ្មែរហើយបើនិយាយពីប្រូដៃវ៉ានេះវិញនិយាយពីថា friend game មានមួយគ្នាហ្នឹងចង់1000ឆ្នាំហើយក៏តែមិនដែលហៅគ្នាលេងទេតែយប់មិញឃើញគាត់ចូលក្នុង lobby ហើយខ្ញុំនេះក៏ start game ទៅមិននឹកស្មានថា game ហ្នឹងលេងមកប៉ះគ្នាទេបាទហើយគ្នាយើងមើលតែ hero ខាងគេទៅគឺដឹងហើយសិតតែ hero លុកទាំងអស់ហើយខ្ញុំនេះចូលមកដល់ early game លេងគឺឌឺគេយកតែហ្មងបាទហើយខ្ញុំនេះឌឺគេនេះមិនឌឺលក្ខណៈធម្មតាទេបាទវាយសិតតាដៃវ៉ាកាកាហើយជាមើលប្រូដៃវ៉ាហ្នឹងធ្វើបាបខ្ញុំឥឡូវហ្នឹង early game គ្នាយើងមើលបដាបដាសិនទៅបាទយមើលតែ late game មិនដឹងថាងាប់ប្រហែលដងនេះ game នេះហើយចឹងគាត់ឌឺគេភ្លាមហ្នឹងគេស្វាគមន៍បាទ first blood 1-0ហើយនេះគ្រាន់ជាតង់ទី1ឯគ្នាយើងจะមើលតង់ទី2តង់ទី3តង់ទី4មិនដឹងថាយ៉ាងណាទេឥឡូវកំពុងតែ clear lane សុកសុកហ្នឹងយិនដឹងមកពីណានេះចាប់ខ្ញុំនេះស៊ីក្លៀនកោមួយបាត់បួច2-0ហើយដូចគ្នាយើងដឹងអញ្ចឹងថាមាន1គឺមាន2ហើយតែមាន2គឺមាន3ហើយឥឡូវហ្នឹងតន់និយាយផុតមាត់ហងបាទមកតាំង2នាក់បាទមានឈូមាន Saber ចុងក្រោយហ្នឹងបាក់កជាលើកទី3បាទសំខាន់នេះកឌឺយើងវិញទៀតណា ឥឡូវអើយ ហើយមកដល់ងាប់ប្រប៉ុណ្ណេះហើយគ្នាយើងគឺនៅមានតទៀតអត់មានចប់ប្រប៉ុណ្ណឹងទេបាទយើងកំពុងតែ clear lane សុកសុកនេះអឺយីនមកពីណាទៀតចាប់យើងទៀតហើយអូដល់កអញហ្នឹងហើយ game យើងថ្ងៃហ្នឹងគឺមិនបាច់ចាំនិយាយអីច្រើនទេបាទបើមិនរបួសធ្ងន់នេះក៏ពិការឥឡូវងាប់អស់យីនទៀតហើយឥឡូវហ្នឹងសុំធីគ្នាយើងបានបន្តិចបាទយើងកុំឲ្យ stress ពេកបាទគេវាយងាប់ច្រើនដងពេកហើយខ្ញុំ voice over នេះក៏ stress គ្នាយើងមើលក៏ stress ដែរអញ្ចឹងយើងមកនិយាយជាមួយនឹង event Mia ជាមួយនឹង Foreign បន្តិចដោយសារតែថ្ងៃសុក្រថ្ងៃនេះហ្មងគឺគេចេញ free ticket ជាមួយ event មួយហ្នឹងណាហើយគ្នាយើងបានឃើញ skin Mia ដែលខ្ញុំកំពុងតែលេងនេះទេឃើញថាលយខ្លាំងមែនទែនអញ្ចឹងហើយគឺសម្រាប់ឱកាសគ្នាយើងស្រីស្រីដែលចូលចិត្តលេងជាមួយនឹង Mia Florida ណាគ្នាយើងកុំភ្លេចហើយក៏កុំរំលងជាមួយនឹងការ free ticket លើកទី1របស់ event មួយហ្នឹងផងដែរបាទអញ្ចឹងសម្រាប់យើងណាដែលមានគោលបំណងដាក់យក ticket ណាគ្នាយើងក៏អាចដាក់ជាមួយនឹងខាង website សាក top up បានដែរហើយបើគ្នាយើងចង់កក់ទុកមុនក៏បានដែរគ្នាយើងចង់កក់ក្នុង website ខ្លួនឯងក៏បានអាចធ្វើការតាក់ទងទៅកាន់ page ដើម្បីកក់មុនក៏បានដែរនិយាយទៅគឺម៉ោង3 1នាទី2នាទីគឺដែលមិនចូល account គ្នាយើងយកតែហ្មងគឺអត់ពិបាកទេងាយស្រួលមែនតើអញ្ចឹងគ្នាយើងកុំភ្លេចណាគ្នាយើង top up ដែលមិននៅខាង website សាក top up គ្នាយើងដូចជា support ខ្ញុំដែរបាទតើយើងលេខមកមើលសង្គ្រាមរបស់យើងវិញឥឡូវចាប់ផ្ដើម late game បារាបារាឈូនេះចាប់ផ្ដើមចង់មើលងាយខ្ញុំបាទចូលម្ដងបាក់កករបស់ខ្ញុំបាទហើយបាទបាយបាយ rest in peace ហើយបើក៏លេខមកមើលសេដ្ឋកិច្ចពួកខ្ញុំនេះវិញគ្នាខ្ញុំ4នាក់ហ្នឹងសេដ្ឋកិច្ចក៏ច្រើនច្រើនខ្ញុំនេះក៏ច្រើនច្រើនបើយើងប្រៀបធៀបជាមួយនឹងមហាសេដ្ឋីដូច Elon Musk អញ្ចឹងហើយដល់តែអញ្ចឹងហើយហ្នឹងគឺលែងខ្លាចពីណាហើយបាទដើមម្នាក់ម្នាក់ឯងដូចខ្ញុំឯងអញ្ចឹងនេះអាយ៉ាឥឡូវគេដើមមកដល់លុកខ្ញុំយកទៅមក Saber សល់ឈូមួយទៀតដាក់អាចុយងាប់បាទតែអត់ជាបញ្ហាទេបាទងាប់មួយនៅ4ទៀតបាទគ្នាខ្ញុំសិតតែខ្លាចទៅគឺខៅខៅយកទៅមកឥឡូវមិនចាំនិយាយច្រើនបាទវាយ trade ផ្ដាច់ចោលទៅមកយកឈ្នះមកបាយបាយ។